ន់តែឃើញកាលណាជួយជួបនេះត្រូវឲ្យដួងចិនដាលួយតឡៃនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាសនាខ្ញុំមានឬទេកានៅទុំនេះឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននួនល្អមានមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយក្រន់តែឃើញកាលណាជួយជួបនេះត្រូវឲ្យដួងចិនដាលួយអាឡៃនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាសនាខ្ញុំមានឬទេកានៅទុំនេះឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននួនល្អមានមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយឃើញកាលណាជួយជួបនេះត្រូវឲ្យដួងចិនដាលួយអាឡៃនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាសនាខ្ញុំមានឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននួនល្អមានមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយក្រន់តែឃើញកាលណាជួយជួបនេះត្រូវឲ្យដួងចិនដាលួយអាឡៃនឹកនឹកមិនភ្លេចមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាសនាខ្ញុំមានឬទេកានៅទុំនេះឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងសំណួរល្អនឹងមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយ